มีบัญชีการจวนขบวนในกองตัวเจียดเซฮานุนิยมคือไอจะดอมลือไหลสิงโลกอดอมเสนยักบนชัยโลกอดอมเสนกรุยยืมหนึ่งโลกทองหนึ่งปีนิดภูมิซะมุนเปลี่ยนจอปฏิบัติการสักนึกดับบอลแคดอดอมเมียนจีเวลาปานตัวกลายนั่นแหละปิ้มลายกองเทียบบ่ตะแปรมตะแปรมปิ้มโอ้ต้องมามันต้องกระติกปีนี้เลยច្បាប់នៅវិន័យរបស់កងទ័ពឲ្យបានត្រឹមត្រូវនឹងផ្លៃធ្នូបំផុតនេះជាអត្តសញ្ញាណជាតិដែលកងទ័ពជាតិសិហនុនិយមនឹងត្រូវនាំចេញពីការតស៊ូក្នុងព្រៃទៅកាន់កម្ពុជានាថ្ងៃអនាគតខាងមុខគឺចម្រៀងជាតិនិងទង់ជាតិប្រាសាទកំពូល3លោកឧត្តមសេនីយ៍ខាន់សាវឿនមេបញ្ជាការជាន់ខ្ពស់នៃកងទ័ពជាតិសិហនុនិយមនៅក្នុងសមរភូមិប្រយុទ្ធខេត្តកំពង់ធំនេះជាវិរៈភាពដ៏ខ្ពង់ខ្ពស់នៃយុទ្ធជនយើងដែលខិតខំប្រយុទ្ធយ៉ាងអង្អាចក្លាហានបំផុតបានជោគជ័យយ៉ាងប្រសើរចូលទៅលើរដូវយួន9ខែ7ឆ្នាំ1989ពីមួយថ្ងៃទៅមួយថ្ងៃចលនាតស៊ូរណសិរ្សហ៊ុនសែនពេជ្រចេះតែរីកធំធាត់ទៅមុខនិងទទួលជោគជ័យជាលំដាប់ទាំងនៅក្នុងសមរភូមិយោធាទាំងនយោបាយការទូតធ្វើឲ្យភាគីចំនួនទាំងអស់ងាកមករកតុចរចាការចរចាបានថិតនៅលើផ្លូវដ៏វែងឆ្ងាយនិងពោពេញដោយការលំបាករហូតដល់មានកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសប្រទេសបារាំងនាថ្ងៃទី23ខែតុលាឆ្នាំ1991លោកជោគលោកជួយលើកស្ទួយសាមគ្គីចុះខសន្យាចាក់តុងភៀងគីនៅក្រុងប៉ារីចាពងសាវតាបាញ់ចប់សង្គ្រាមឈាមហូរ20ឆ្នាំលោកកាជាឆ្មាំចូចាំរាំងសាអត់ដំក្រុមប្រឹក្សាជាតិខេមរាសាងកម្ពុជាសេរីសួស្តីជាថ្ងៃប្រវត្តិរដ្ឋខ្មែរជួបជុំកិច្ចព្រមព្រៀងនេះបានតម្រូវឲ្យកងទ័ពបរទេសទាំងអស់ដកចេញពីកម្ពុជាយ៉ាងឆាប់បំផុតហើយភាគីខ្មែរដែលមានចំនួនត្រូវដាក់អាវុធចុះនិងធ្វើការបោះឆ្នោតមួយក្រោមការរៀបចំរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិឬអ៊ុនតាក់បន្ទាប់ពីប្រកាសករណីព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គបានគង់ខ្ពស់ជាអ្នកដឹកនាំលើខ្មែរគ្រប់ភាគីទាំងអស់មកនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ1992រណសិរ្សហ៊ុនសែនពេជ្របានរៀបចំសមាជរបស់ខ្លួនមួយនៅស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យដើម្បីប្រែក្លាយទីរណសិរ្សហ៊ុនសែនពេជ្រមកជាគណៈបកហ៊ុនសែនពេជ្រវិញដែលមានព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិជាព្រះប្រធានដឹកនាំការបោះឆ្នោតដោយសេរីនិងយុត្តិធម៌
ក្រោមការរៀបចំរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិឬអ៊ុនតាក់នៅឆ្នាំ1993គណៈបករាជានិយមហ៊ុនសែនពេជ្របានទទួលជ័យជំនះដោយប្រជារាស្ត្រខ្មែរយ៉ាងច្រើនលើសលប់បានបោះឆ្នោតគាំទ្រឲ្យធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសក៏ប៉ុន្តែដើម្បីបញ្ចប់ព្រឹត្តិការណ៍នយោបាយមួយដែលរកកលនឹងផ្ទុះឡើងនៅពេលនោះគណៈបកហ៊ុនសែនពេជ្រក៏បានដង្ហែតាមព្រះរាជតម្រិះរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុដោយសុខចិត្តបែងចែកអំណាចទៅគណៈបកប្រជាជនកម្ពុជាធ្វើនាយករដ្ឋមន្ត្រី2ដឹកនាំប្រទេសមួយរួមគ្នាទំព័រប្រវត្តិសាស្ត្រដ៏ខ្មៅងងឹតរបស់ប្រទេសកម្ពុជាត្រូវបានកន្លងផុតសង្គ្រាមនិងការឈឺចាប់បានបញ្ចប់កម្ពុជាបានប្រែក្លាយទៅជាព្រះរាជាណាចក្រជាថ្មីឡើងវិញគឺរបបរាជានិយមអាស្រ័យធម្មនុញ្ញហើយសន្តិភាពសេរីភាពនិងការអភិវឌ្ឍប្រទេសក៏បានចាប់ចេញដំណើរពីពេលនោះមកសង្គ្រាមជ្រឹងនឹងញៀងមុតច្រាំងមានរលងលឿងភ្លឺឆ្លងច្បាំងជ្រះពពកព្រះច័ន្ទចាំងមកពណ៌មាសលីយសង្គ្រាមពេលងាយក្តឹកធ្លាក់វាតាសាមច្រៀងភ្លេងតាមចិនតាបានស្បាយទុងថាពីចិនស្នាសមតិផលទាំងឡាយនេះត្រូវបានកសាងដោយគណៈបកហ៊ុនសែនពេជ្រនិងគណៈបកប្រជាជនកម្ពុជារួមគ្នានៅក្នុងរដ្ឋាភិបាលចម្រុះចាប់ពីអាណត្តិទី1រហូតមកដល់ពេលបច្ចុប្បន្ននេះមានស្នានេះដូចកលតាមីមានកិច្ចយុទ្ធបានចាប់លើការចងអបអរសាទរជាមួយនឹងគណៈបកដែលចលនាគុណសម្បត្តិដែលណែនដោយក្រុមម្ចាស់នរោត្តមសានរិទ្ធព្រះជាម្ចាស់របស់ដែលនរោត្តមសេនទម្រាំតែនឹងបានដល់ថ្ងៃនេះគណៈបកហ៊ុនសែនពេជ្របានធ្វើពលិកម្មយ៉ាងធំធេងដោយមានវីរៈជនវីរៈនារីស្នេហាជាតិយ៉ាងច្រើនបានពលិជីវិតនិងបានបន្សល់ទុកនៅជនពិការស្ត្រីមេម៉ាយកុមារកំព្រារាប់ពាន់នាក់មកដល់ពេលបច្ចុប្បន្ននេះលោកឧត្តមសេនីយ៍គង់សិលោះលោកឧត្តមសេនីយ៍គីមែនលោកឧត្តមសេនីយ៍ញ៉ែមសុផុនសុទ្ធតែជាឥស្សរជនដ៏ឆ្នើមរួមជាមួយនឹងឥស្សរជនដ៏ទីទៀតបានពលិជីវិតនៅក្នុងសម័យតស៊ូរំដោះជាតិនោះបូជនីយដ្ឋានមួយកន្លែងស្ថិតនៅក្នុងវត្តចំបក់មាសសង្កាត់បាក់ខែងក្រុងភ្នំពេញត្រូវបានសាងសង់ដោយអ្នករាជជានិយមហ៊ុនសែនពេជ្រនិងប្រជារាស្ត្រខ្មែរដើម្បីទុកជាទីសក្ការៈបូជានិងរំលឹកគុណដល់វីរជនទាំងនេះគ្មានថ្ងៃបំភ្លេចបានជាបន្តបន្ទាប់នៅក្នុងឆ្នាំ2008ថ្នាក់ដឹកនាំគណៈបរិជានិយមហ៊ុនសែនពេជ្របានរៀបចំពិធីបុណ្យតក្កិណានុប្បទានដើម្បីឧទ្ទិសកុសលដល់វីរៈជនវីរៈនារីស្នេហាជាតិគ្រប់នានាការនយោបាយនិងបានធ្វើការប្រមូលអតិធិធនៅក្នុងសម័យតស៊ូរំដោះជាតិនៅតាមអតីតតំបន់រំដោះនានាមានដូចជានៅស្រុកអង្គរជុំខេត្តសៀមរាបនៅភូមិពពកស្រុកស្ទោងខេត្តកំពង់ធំនៅបូជនីយដ្ឋានអុកញ៉ាឃ្លៀងមឿនខេត្តពោធិ៍សាត់និងនៅឃុំថ្មពួកខេត្តបន្ទាយមានជ័យជាដើមសម្ដេចរាជបុត្រីនរោត្តមអរុណរស្មីព្រះរាជបុត្រពៅរបស់សម្ដេចឪនិងឯកឧត្តមកែពុទ្ធរស្មីជាស្វាមីបានយាងនឹងអញ្ជើញជាព្រះអធិបតីភាពក្នុងពិធីនេះព្រមទាំងមានការចូលរួមដោយឥស្សរជនជាអតីតអ្នកតស៊ូនិងសមាជិកសមាជិកាគណៈបកហ៊ុនសែនពេជ្រ
รวมตียงกรมครัวซาในจุนรวมครัวอย่างจรานกอกกឯកឧត្តមខណ្ឌសាវឿនជាអតីតមេបញ្ជាការដ៏ឆ្នើមនៃកងទ័ពជាតិសិហនុនិយមប្រចាំតំបន់ខេត្តកំពង់ធំហើយដែលមានវាសនានៅរស់រានមានជីវិតបានកោសក់ធ្វើឧបការគុណដល់ជនពលីនៅក្នុងឱកាសបូជាអតិធិធិបឯកឧត្តមញឹកមន្តឆៃក៏ជាអិសរាជជនដ៏ឆ្នើមមួយរូបទៀតហើយក៏មានវាសនានៅរស់រានមានជីវិតផងដែរបន្ទាប់ពីបានតស៊ូនៅក្នុងព្រៃកាត់ភ្ជុះសង្គ្រាមដ៏សែនលំបាកអស់រយៈពេលជាង10ឆ្នាំឯកឧត្តមគឺជាអតីតមេបញ្ជាការនៃកងទ័ពជាតិសិហនុនិយមដ៏ឆ្នើមមួយរូបប្រចាំតំបន់ទឹកដីខេត្តឧត្តរមានជ័យពេលនេះកំពុងតែចូលរួមដឹកនាំនឹងការពារគណៈបកហ៊ុនសែនពេជ្រដែលជាព្រះគីដំណើររបស់សម្ដេចអើបងប្អូនយុវជនដែលបានពលីជីវិតនៅក្នុងសង្គ្រាមនៃពេលកន្លងមកដោយមានឧត្តមគតិស្នេហាប្រទេសជាតិមាតុភូមិបងប្អូនបានខិតខំតស៊ូប្រយុទ្ធដល់អង្គអាចក្លាហាននិងបានទទួលជ័យជំនះជាច្រើនសមរភូមិប៉ុន្តែជាអកុសលបងប្អូនបានទទួលគ្រោះថ្នាក់បាត់បង់ជីវិតនៅក្នុងសង្គ្រាមនាកាលនោះបានសល់ទុកនៅតែអនុសាវរីយ៍និងគុណូបការៈដ៏ច្រើនរាប់មិនអស់ដល់មនុស្សចំនួនក្រោយក្រោយទៀតដើម្បីបន្តចូលរួមការពារនិងកសាងប្រទេសជាតិរបស់យើងសម្តេចរាជបុត្រីនរោត្តមអរុណរស្មីគឺជាព្រះរាជបុត្រពៅរបស់សម្តេចឪព្រះអង្គបានដង្ហែព្រះរាជបិតារបស់ព្រះអង្គក្នុងបេសកកម្មជាតិមាតុភូមិជារៀងដរាបរៀងមកបច្ចុប្បន្ននេះកំពុងចូលរួមដឹកនាំគណៈបករាជានិយមហ្វុនសិនពេជ្របន្តវេនពីព្រះរាជបិតារបស់ព្រះអង្គនេះកូនពៅចេះកូនស្រីពៅចេះអូនព្រះសិហមុនីដែលធ្វើលួងចាធ្វើលួងតពុយតពងទៅកូនចៅពេញចិត្តចាកូនចៅពេញចិត្តទាំងអស់ពេញអរតីទាំងអស់ចំពោះបាទសម្ដេចព្រះនរោត្តមសីហមុនីលោកថ្មីចាថ្មីយើងចាឯកឧត្តមកែពុទ្ធរស្មីជាកូនប្រសាររបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុឯកឧត្តមគឺជាថ្នាក់ដឹកនាំគណៈបកហ៊ុនសែនពេជ្រដែលមានសមត្ថភាពនិងបទពិសោធន៍ដ៏ខ្ពង់ខ្ពស់និងបានដង្ហែតាមព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុនៅក្នុងបេសកកម្មជាតិមាតុភូមិស្ទើរគ្រប់កលៈទេសៈគណៈបព្វហ៊ុនសែនយើងត្រូវតែប្រម៉ែប្រមូលយើងទាំងអស់គ្នាធ្វើការដង្ហែឲ្យស្របតាមឆន្ទៈនិងគោលការណ៍ពិតប្រាកដនៃអ្វីដែលហៅគេថាសិហនុនិយមនោះឆ្លៀតឱកាសនេះដើម្បីធ្វើយ៉ាងណាឧបត្ថម្ភឲ្យថាលើកស្ទួយឡើងវិញនៅគោលការណ៍ទស្សនៈសិហនុនិយមនេះក្នុងការដឹកនាំប្រទេសជាតិកម្ពុជាយើងតទៅអនាគតឲ្យសមទៅនឹងប្រជាបំណងឲ្យសមទៅនឹងអ្វីដែលព្រះអង្គបានថាទុកឲ្យយើងជាគេដំណើរនយោបាយក្នុងការដឹកនាំប្រទេសជាតិនេះសូមអរគុណ